ពីប្រតិភូក្រសួងអមព្រះបរមរាជវាំងបានអញ្ជើញចុះទៅពិនិត្យមើលទីតាំងសាលារៀនមណ្ឌលសុខភាពនិងស្តូបដែលត្រូវជួសជុលក្នុងស្រុកបរិយអូស្វាយសែនជ័យនៃខេត្តស្ទឹកត្រែង អាយ៉ដាំគុយសុផលឧត្តមព្រឹក្សាព្រះមហាក្សត្រនិងជាទេសរដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការទូតអមក្រសួងព្រះបរមរាជវាំងអាយ៉ដាំឈីហនរដ្ឋមន្ត្រីអមក្រសួងព្រះបរមរាជវាំងនិងអាយ៉ដាំស្វ័យសំអៀងអភិបាលខេត្តស្ទឹងត្រែងបានអញ្ជើញត្រួតពិនិត្យមើលទីតាំងសាលារៀនមណ្ឌលសុខភាពនិងស្តូបស្នាព្រះហោះព្រះករណាព្រះបាទសម្តេចព្រះនរោត្តមសីហនុព្រះមហាវីរក្សត្រព្រះវររាជបិតាជាតិខ្មែរ ព្រះបរមរតនកោដ្ឋដែលត្រូវជួសជុលឡើងវិញក្នុងស្រុកបរិយអូស្វាយសែនជ័យក្នុងឱកាសនោះអាយ៉ដាំគួយសុផលបានបញ្ជាក់ថាស្ទូបអនុសាវរីស្រុកបរិយអូស្វាយសែនជ័យនេះត្រូវបានសាងសង់ឡើងនៅក្នុងឆ្នាំ1963ដល់ឆ្នាំ1963ក្រោមស្នាព្រះហោះព្រះបរមរតនកោដ្ឋក្នុងព្រះបរមក្នុងព្រះរាជបំណងការពារបរណភាពទឹកដី អាយ៉ដាំបន្តថាការកែលម្អឡើងវិញនៅសុភ័ណភាពសួនច្បារនិងស្ទូបអនុសាវរីនេះនឹងចាប់អនុវត្តក្នុងពេលឆាប់ៗខាងមុខដើម្បីបង្កើនការទាក់ទាញភ្ញៀវទេសចរមកទស្សនាស្នាព្រះហោះរបស់សម្តេចតានរោត្តមសីហនុព្រះបរមរតនកោដ្ឋនិងការអភិវឌ្ឍនានារបស់ស្រុកអូស្វាយសែនជ័យអាយ៉ដាំសង្ឃឹមថាស្ទូបអនុសាវរីបរិយអូស្វាយនឹងក្លាយជាទីទាក់ទាញគួរឲ្យកត់សម្គាល់សម្រាប់ភ្ញៀវទេសចរ ដែលទៅកំសាន្តនៅស្រុកបរិយអូស្វាយសែនជ័យខេត្តស្ទឹងត្រែងខណៈស្ទីស្តូបប្រវត្តិសាស្ត្រនេះមានអាយុកាលជិត60ឆ្នាំមកហើយក្នុងឱកាសនោះដែរអាយ៉ដាំបានបន្តដំណើរចុះត្រួតពិនិត្យសាលារៀនមណ្ឌលសុខភាពនិងសំណេះសំណាលជាមួយប្រជាពលរដ្ឋនិងផ្ដល់ជាអំណោយដល់ប្រជាពលរដ្ឋក្នុងម្នាក់ៗទទួលបានសរងមួយនឹងថវិកា10000រៀលផងដែរ